អ្វីទៅជាអង្គើបាបដើមយើងទាំងអស់គ្នាស្គាល់រឿងលោកអាដាមនិងនាងអេវ៉ានៅក្នុងព្រះកម្ពីរឿងនេះមិនមែនជារឿងផ្លែប៉ោមឬក៏សัตว์ពស់នោះទេមនុស្សជាសัตว์លោកដែលមានប្រាជ្ញានិងឆន្ទៈ ព្រះជាម្ចាស់បានបង្កើតគេដើម្បីឲ្យគេរួមចំណែកនៅក្នុងប្រជជនផ្ទាល់របស់ព្រះអង្គត្បិតមនុស្សអាចយល់ថាព្រះជាម្ចាស់ជាប្រភពនិងជាទីចងក្រោចរបស់គេហើយមនុស្សអាចស្រឡាញ់ព្រះអង្គបានដែរក៏ប៉ុន្តែមនុស្សមិនធ្វើតាមនោះទេមនុស្សស្រឡាញ់ខ្លួនឯងច្រើនណាស់រហូតដល់មិនខ្វល់នឹងព្រះជាម្ចាស់និងវិន័យរបស់ព្រះអង្គផងដែរមនុស្សមិនស្វែងរកព្រះជាម្ចាស់ ក៏ប៉ុន្តែគិតតែពីខ្លួនឯងតែប៉ុណ្ណោះមនុស្សដូចជាមានកម្លាំងខ្លាຫານតែតាមពិតមនុស្សមិនមែនជាប្រភពនឹងជាទីចុងក្រោយរបស់ខ្លួននោះឡើយអ្វីៗទាំងអស់មិនពឹងលើមនុស្សទេអ្វីៗទាំងអស់មិនធ្វើតាមចិត្តរបស់មនុស្សផងដែរសូមជួយពន្យល់អំពីរឿងនេះបើខ្ញុំដាក់ដាំប៉ោមនៅក្នុងទូអស់រយៈពេល3ខែដើម្បីឲ្យមានផ្លែប៉ោម ខ្ញុ Luego, ំមិនអាចបានផ្លែប៉ោមនោះទេទោះបីជាខ្ញុំចង់បានផ្លែនោះក៏ដោយដើមប៉ោមត្រូវការខ្យល់ពន្លឺនិងទឹកនេះគឺជាលក្ខណៈនៃដើមប៉ោមវាមិនបានធ្វើតាមចិត្តរបស់ខ្ញុំនោះទេហេតុនេះនៅពេលដែលមនុស្សគិតថាខ្លួនឯងសំខាន់ជាងគេគេមិនអាចរីកចម្រើនបានឡើយពីព្រោះគេមិនបានធ្វើតាមលក្ខណៈរបស់ខ្លួនឯង តើតើវិញគេបំផ្លាញតំណាក់តំណងរវៀងគេនឹងព្រះជីមចាស់និងរវៀងគេនឹងអ្នកដតីផងដែរការនេះបានកើតឡើងនៅសម័យមុននេះគឺជាអង្ពើបាបដើមការប្រព្រឹត្តអង្ពើបាបនេះបានបង្កើតផលដល់អក្រក់ទី1គឺមនុស្សបានបាត់បង់មត្ថភាពជាមួយនឹងព្រះជីមចាស់ទី2មនុស្សរងទុក្ខលំបាកខាងផ្លូវកាយ គេម្លាំងស្ថានបរមសុខដោយងាយស្រួលនោះឡើយតែគេស្លាប់នៅក្នុងការឈឺចាប់គេរងទុក្ខលំបាកផ្សេងៗហើយគ្មានសន្តាប់ធ្នាប់នៅក្នុងខ្លួនក៏ប៉ុន្តែអ្វីៗទាំងអស់នោះមិនមែនមកពីព្រះជាម្ចាស់នោះទេព្រះអង្គពុំមានព្រះハរតេយ្យសង្ខសឹកនឹងមនុស្សនោះទេផ្ទុយទៅវិញព្រះអង្គឆ្លៀតឱកាសដើម្បីជួយសង្គ្រោះមនុស្សឆ្លងតាមបត់ពិសោធដោយផ្ទាល់ មនុស្សដឹងខ្លួនឯងថាជាមនុស្សទុនខ្សោយគេយល់ឃើញថាគេមិនមែនសំខាន់ជាងគេគេអាចចាប់ផ្ដើមយល់ថាគេគ្រាន់តែជាសัตว์លោកដែលពឹងផ្អែកទៅលើព្រះជាម្ចាស់គេអាចយល់ឃើញថានៅពេលដែលគេគិតអំពីខ្លួនឯងគ្មានអនាគតគ្មានសុភមង្គលហើយគេអាចចាប់ផ្ដើមទៅរោគព្រះជាម្ចាស់វិញមនុស្សនៅតែរងទុកដោយសារតែអំពើបាបរបស់ខ្លួនឯង មនុស្សມັນអាចសង្គ្រោះខ្លួនឯងបានឡើយទោះបីជាខ្ញុំមិនបានប្រព្រឹត្តអំពើបាបក៏ដោយក្នុងឋានៈជាមនុស្សខ្ញុំបានទទួលអំពើបាបដើមនេះគឺជាសភាពរបស់មនុស្ស